បងប្អូនអំពីរបៀបនៃការទទួលបាន Airdrop កะ PolyHestra Network បងប្អូនណាបាទកាក់នេះគឺ Binance បាន Airdrop ចំនួន1លានកាក់បាទនៅក្នុង Binance Web3 Wallet របស់របស់ Binance នៅក្នុង Exchange ណាបាទអញ្ចឹងតើធ្វើដូចម្តេចទើបទទួលបាន Airdrop របស់កាក់នេះបងប្អូនណាឥឡូវយើងតាមដាននឹងមើលទាំងអស់គ្នាអញ្ចឹងខ្ញុំត្រឡប់ មកចូលនៅក្នុងបាញណាន់អេឆេងរបស់យើងវិញបាទអញ្ចឹងក្នុងក្នុងបាញណាន់អេឆេងបងប្អូនបងប្អូនត្រូវតែមាន BNB Smart Chain សិនបងប្អូនណាបាទអញ្ចឹងបងប្អូនអាចមានយ៉ាងតិច5ដុល្លារឬមួយក៏10ដុល្លារអីក៏បានដែរឬក៏តិចជាងនឹងក៏បានដែរអត់តែយើងអាចធ្វើ transaction បានបងប្អូនណាបាទប៉ុន្តែយល់ល្អយើងមានចាប់ពី5ដុល្លារអីមកណាបាទឥឡូវនៅក្នុង Spot Bullet របស់ខ្ញុំនេះខ្ញុំមាន BNB ចំនួន9ដុល្លារបងប្អូនណាបាទអញ្ចឹងដើម្បីទទួលបាន Airdrop នោះយើងត្រូវធ្វើ តេសរបស់វាចំនួន2បាទឥឡូវយើងត្រូវការ transfer សិនឥឡូវយើងខ្ញុំចុចមកមក web 3វាសិនណាបាទយើងចុច web 3សិនហើយបងប្អូន install វាមកបាទមានន័យថាបងប្អូន install activate បាទ activate web 3សិនណាបើមិនជាបងប្អូនអត់ចេះ activate បងប្អូនអាចចូលទៅមើលវីដេអូខ្ញុំបានបាទវីដេអូនៅក្នុង channel របស់ខ្ញុំណាបងប្អូនបាទនៅក្នុង channel របស់ខ្ញុំ ខ្ញុំបានប្រាប់បងប្អូនហើយអំពីរបៀប activate បងប្អូនណានេះវីដេអូមួយនេះបងប្អូន scroll មកនៅក្នុងគងវិន AX Channel ក៏បាននៅក្នុង YouTube ក៏បានដែរបងប្អូនទៅមើលវីដេអូនេះវីដេអូមួយនេះបងប្អូនណាបាននេះស្វែងយល់នឹងរបៀបប្រើប្រាស់ Banana Web3 Wallet វីដេអូមួយហ្នឹងគឺខ្ញុំបានប្រាប់អំពីរបៀប activate ឲ្យហើយឬក៏បងប្អូនបាន activate ហើយបងប្អូនចេះ expect web3 យាយបាទអញ្ចឹងយើងយើងមើលនៅក្នុង web3 របស់យើងនេះគឺអត់មានអត់មាន BNB ទេដូច្នេះតើយើងធ្វើម៉េចទើបទទួលបាន Air Drop វាបងប្អូនត្រូវការធ្វើការ transfer បងប្អូនណាបាទអញ្ចឹងដើម្បី transfer បានបងប្អូនត្រូវមាន BNB នៅក្នុង Spot Wallet បងប្អូនសិនបាទមានយ៉ាងតិច5ដុល្លារអីមកណាបាទអូខេឥឡូវយើងមាន BNB ហើយហើយអញ្ចឹងបងប្អូនចូលមកកាន់ web3 បងប្អូនបាទ នៅពេលបងប្អូន excavate ហើយណាឲ្យបងប្អូនយកពាក្យថា transfer នេះបងប្អូនចុចឲ្យពាក្យ transfer នឹងមកបន្តមកទៀតវានឹង automatic ចាប់យកបាញ់ nan spot bullet ឬក៏ funding នឹងគឺមកកាន់ webc c bullet auto តែម្ដងហើយឲ្យខ្លែកនេះ network នេះបងប្អូនចុចពាក្យអឺយកពាក្យថា bnb smart chain នេះបាទយកលើគេបន្តមកទៀតបងប្អូនចុចពាក្យថា transfer បាទ មកដល់កន្លែងនេះបងប្អូនវានឹងអោយបងប្អូនដាក់ចំនួនបាទអញ្ចឹងមីនីមមបាទមានន័យថាបើបងប្អូនទ្រ ান্স ផតតិចបំផុត0.004តិចបំផុតណាប៉ុន្តែម៉ាក់ម៉ាក់ស៊ីមមនេះគឺខ្ញុំមានរហូតដល់0.03គឺច្រើនខ្ញុំអត់ទ្រ ান্স ផតទាំងអស់ទេបងប្អូនខ្ញុំទ្រ ান্স ផតតែ0.010 0.015ចុះបាទខ្ញុំទ្រ ান্স ផតតែប៉ុណ្្នឹងទេបាទខ្ញុំទុកខ្លះណាបងប្អូនណាបាទមានន័យថា4ដុល្លារកន្លះខ្ញុំទ្រ ান্স ផតតែប៉ុណ្្នឹងទេ โอเคអញ្ចឹងបងប្អូនចុចពាក្យថា withdraw នេះចុចពាក្យ withdraw នេះបានបន្ទាប់មកបងប្អូន confirm confirm ដូចយើងបាញ់ពីរ wallet មួយទៅ wallet មួយអញ្ចឹងណាបាននោះវានឹងធ្វើការ withdraw process ឲ្យយើងហើយបងប្អូនណាបានបន្ទាប់មកបងប្អូនចុច back ត្រឡប់មកវិញបាន back ត្រឡប់មកវិញមកអញ្ចឹងបងប្អូន refresh ឬក៏រង់ចាំមួយភ្លែតនៅពេលដែលវានឹងកំពុងធ្វើការ transfer នេះ transfer BNB បងប្អូនពី exchange នេះចូលមកកាន់ web3 នេះបងប្អូនណាបាន ចឹងនេះបងប្អូនមកដល់ហើយគឺវាលឿនទេបងប្អូនណាបាទ BNB ស្មាត់ឆានលឿនឥឡូវបងឃើញបងប្អូនទទួលបាននេះ BNB មិញ4ដុល្លារជាងនេះដែលខ្ញុំ transfer ពី exchange មកកាន់ web3 នេះណាបាទចឹងបងប្អូនធ្វើមកទៀតនេះនៅកន្លែង pano លឺលឺនេះបងប្អូន scroll បន្តិចមកបងប្អូននឹងឃើញគេដាក់ថានេះ1 million Polyhedra network token airdrop ឃើញទេបងប្អូនបាទចឹងបងប្អូនចុចលឿវាបាទបងប្អូនចុចលឿវាមក អញ្ចឹងបងប្អូនរបស់ជិលវិាបងប្អូនមកលីងមកដល់កន្លែងនេះឃើញអត់បងប្អូនបាទអញ្ចឹងអ្វីដែលបងធ្វើទៀតគឺបងប្អូនចិច្ចពីតែ join champion បាទ join champion នឹងមកបាទនេះក៏ដាក់ join satisfy full បាទ ឥឡូវយើងបានជួញសាស៊ីហ្វូលហើយតើយើងធ្វើដូចម៉េចទៀតបងប្អូនស្គាល់មកក្រុមមកបងប្អូននឹងឃើញគេដាក់ថា mission list បាទ mission list គ bon e bon <laughs> ឺតម <laughs> <tổ. là> <laughs> ្រូវបងប្អូនធ្វើ2 mission បាទអញ្ចឹង mission ទី1 complete ហើយបងប្អូននឹងចូលទៅកាន់ mission ទី2មួយទៀតអញ្ចឹងຖືថាពីកិច្ចការងារនឹងគឺបងប្អូនរង់ចាំបាន air drop តែម្ដងបងប្អូនណាបាទតោះឥឡូវដើម្បីចូលទៅធ្វើវាបងប្អូនជួយតាម trend ធ្វើនៅទាំងនេះគឺចង់ឲ្យមានន័យថាម៉េចកីដែរអឺ ZK Bridge token transfer test បាទអញ្ចឹងគឺ transfer any amount of BNB USDT ឬក៏ Ethereum token man between any two network on ZK Bridge អញ្ចឹងគេមានន័យថាឲ្យបងប្អូននោះ transfer BNB ក៏បាន USDT ឬក៏ Ethereum token ណារវាងពី2ហ្នឹងស្ពីនរវាង network 2ហ្នឹងអញ្ចឹងបងប្អូនមើលវីដេអូនេះគឺខ្ញុំធ្វើឲ្យបងប្អូនអស់ fee តិចបំផុត ដើម្បីយើងទទួលបាន air drop ហ្នឹងបានฟรีតែទៀតបងប្អូនណាគឺយើងមានប្រើ BNB smart chain ហ្នឹងឯងបាទអញ្ចឹងបងប្អូនចុច link transfer នៅនេះមកអញ្ចឹងមកដល់ link transfer នេះបាទបងប្អូនចាំបន្តិចវានឹង link មកដល់នេះបងប្អូនឃើញអត់អញ្ចឹងមកដល់នេះបងប្អូនចុចពាក្យថា connect សិនបាទចុចពាក្យ connect ចុច connect បងប្អូននឹងយកពាក្យថា Binance web3 wallet បាទបងប្អូនយកហ្នឹងណាពីព្រោះអីយើងកំពុងប្រើ Binance ឲ្យបងប្អូនចុចពាក្យថា sign in បាទ បន្តពិសាញ់អ៊ីនបងប្អូនចាំមួយផ្លែវានឹងធ្វើការខនិចរវាងបញ្ញានវេបស៊ីនឹងនេះយើងខនិចបានហើយបងប្អូនគឺវាដាក់ឈ្មោះ server wallet 1នេះមានថាយើងខនិចបានហើយអញ្ចឹងយើងខនិចបងប្អូនណាកន្លែង token នេះបងប្អូនកន្លែង Ethereum នេះបងប្អូន select វាឲ្យបងយកពាក្យថា BNB បានយក BNB មកហើយនៅកន្លែងនេះគឺវាអូ OP BNB ស្រាប់ហើយបងប្អូនបានហើយនៅកន្លែងបងប្អូនខ្វែងវាចតតិចមួយបងប្អូននឹងឃើញនេះចំនួន maximum អញ្ចឹងបងប្អូនចុចពាក្យ max គេមក បងប្អូននិយាយទៅម៉េចមិនថាបងប្អូនមានប្រមាណបងប្អូន transfer ទាំងអស់ប៉ុន្តែបងប្អូនអត់ transfer ម្ដងទាំងអស់នឹងទេដោយសារអីបងប្អូនចូលកាសទុកធ្វើឲ្យផ្សេងផ្សេងទៀតធ្វើ free we អញ្ចឹងបងប្អូន transfer តិចបានហើយបាទឥឡូវខ្ញុំមាន02014អញ្ចឹងខ្ញុំ transfer តែ05នេះខ្ញុំ transfer តែប៉ុណ្នេះទេបងប្អូនប៉ុណ្នេះក៏រៀងច្រើនដែរបាទខ្ញុំ transfer ដល់ដល់ហ្នឹងទៅខ្ញុំ transfer តែ002ចុះបាទ ឥឡូវបន្តិចខ្ញុំបងប្អូននេះ0.02អញ្ចឹងបន្តិចទេអត់ច្រើនទេបងប្អូនណាបាទចូល02បន្តិចទេអញ្ចឹងបងប្អូនជួយគិតថា transfer បាទគេគិតថា transfer មកហើយបងប្អូនចាំមកវា confirming បន្តិចបាទនេះវានឹងជេងបែបនេះបងប្អូនជួយគិតថា confirm ទៀតមកបាទអញ្ចឹងបន្ទាប់ confirm lain នេះគឺវាតម្រូវឲ្យបងប្អូនធ្វើអីគេគឺបងប្អូនធ្វើ verify នេះ verify ដោយសារខ្ញុំភ្ជាប់ Google និង email អញ្ចឹងបងប្អូនខាងលើគឺ app ធម្មតាបាញ់ណានរបស់យើងគឺជាប់ Google App មិនអត់បងប្អូនបានឥឡូវខ្ញុំដាក់នឹងហើយខ្ញុំចូលទៅ copy បានចូល copy វាមកនេះនេះរបស់ខ្ញុំបានខ្ញុំដាក់លូតចប់សិនអូខេអញ្ចឹងយើងយកទៅ Google នឹងយកមកផាស lain នេះមកហើយយើង submit វាមកវានឹងជាប់មួយគ្រីសមួយបន្តមកក៏មួយទៀតអ៊ីមែលបានយើងគាត់ចត់ចឹងតើវានឹងផ្ញើលេខកូដ6ខ្ទង់ទៅកាន់អ៊ីមែលបានអញ្ចឹងខ្ញុំទៅបើកអ៊ីមែលខ្ញុំមក បាទនេះលើខាងលើនេះបាញ់ណាន web3 ឃើញបងប្អូនចុចលឿវានេះគឺលេខកូដយើង copy លេខកូដហ្នឹងមកបាទហើយយើងយកវាមកមកផាសខាងនេះបាទផាសវាមកនេះគឺវា confirm បាទ confirming បាទអញ្ចឹងឥឡូវយើងចាំបន្តិចអូខេឥឡូវយើងវាមកដល់ខាងនេះៀបកាលណាវាចេញពាក្យបែបហ្នឹងបងប្អូនឃើញពាក្យថា complete អត់បាទអញ្ចឹងមានន័យថាテストទី1របស់យើងគឺ complete ហើយテストទី1របស់យើងគឺតម្រូវឲ្យយើងនឹងធ្វើការ bridge ប៊្រីចមានន័យថាយើងធ្វើប៊្រីចនៅក្នុង CK bridge ហ្នឹង CK bridge វាមាន channel network ចឹង network ដែលប៊្រីចទៅថោជាងគេមាន network smart channel នៃនឹង OP OP BNB smart channel ហ្នឹងឯងបាទឥឡូវយើងចាប់ហើយបាទយើងចាប់ហើយបងប្អូនចុច refresh នេះមួយចាំគឺចាប់ test មួយទេបងប្អូនណាបាទចឹងឥឡូវបងប្អូនមើលយើងយើងបន្តមកទៀតបងប្អូនចុច line verify test status បងប្អូនចុចឡើងមួយមកបាទចឹងបងប្អូនចុចទៅវានឹងប្រាប់ថា test របស់យើងកំពុងតែ under going មានន័យថាវាកំពុងតែធ្វើអីចឹង ជ That... right. right. ាងវានឹង complete tab cha បងបងណាបាទឥឡូវយើងធ្វើឲ្យនឹងមួយហើយឥឡូវបងបងនេះបងបងយកដៃបងបងហ្នឹងមកចេះមកទៀតបងបងនេះបាទបងបងទាញមកមួយមកបាទអញ្ចឹងបងបងទាញមកបងបងនឹងដល់ដល់ test ទី2បងបងណា mission list នេះ test ទី2អាច test ទី1នេះយើងទុកនឹងហើយយើងធ្វើហើយហើយឥឡូវយើងចូលមក test ទី2នេះនេះ test ទី2គឺតម្រូវឲ្យធ្វើអី test ទី2តម្រូវឲ្យ CK bridge NFT transfer test អញ្ចឹងមានន័យថាម៉េចមានន័យថាបងបងអាច bridge NFT ហ្នឹងណា Patrick ធ្វើការ Patrick NFT វិញម្ដងបាទអញ្ចឹងស -bon ំណួរសួរថាតើ NFT យើងបានមកពីណាអត់ប្រាកដទេបងប្អូនគឺយើងអាច create របស់ខ្លួនឯងបានអញ្ចឹង create យ៉ាងណាតោះបងប្អូនមើលទាំងអស់គ្នាបាទអញ្ចឹងបងប្អូនចុចវាថា transfer now នេះមកបាទអញ្ចឹងបន្ទាប់មកចុចជម្រើស transfer ណាយើងមកដល់កន្លែងនេះមកដល់កន្លែងនេះបងប្អូនណាបាទមកដល់កន្លែងនេះគឺវាដាក់ពាក្យថា transfer redeem ហើយនៅក្នុង history ជាងមកអញ្ចឹងបងប្អូនគ្រាន់តែ scroll មកក្រោមបន្តិចបាទឲ្យបងប្អូន ចូលឡាញគោមនេះបងប្អូនយកពាក្យថា create on nft បាទយើង create ខ្លួនឯងគឺវាមានភាពងាយស្រួលជាងណាបងប្អូនបាទអញ្ចឹងរបៀប create ស្រួលបងប្អូនចូលឡាញ create on nft នេះមកពីពួកគេប្រាកដបងប្អូនយើងអត់មាន nft ទេបាទអ្នកខ្លះគឺថ្មីគឺអត់មានតែម្ដងបាទអញ្ចឹងមកដល់កន្លែងនេះបាទបងប្អូនត្រូវកាស import បាទនេះ import drop your image here បាទអញ្ចឹងមានន័យថាបងប្អូនថតរូបណាមួយឲ្យស្អាតហើយបងប្អូនស្រឡាញ់មើលទៅស្អាតពេញចិត្តមកបងប្អូន មកធ្វើ NFT វាបាទបងប្អូនអាចយើងធ្វើដល់ខ្លួនឯងណាបាទអញ្ចឹងបងប្អូនចុចលើស្ទាំងនឹងមកបាទហើយយើងយកពាក្យថា photo library នេះមកអូខេអញ្ចឹងបងប្អូននេះខ្ញុំមានរូបកាតាបនេះមួយបាទខ្ញុំខ្ញុំចង់យកអារូបកាតាបហ្នឹងធ្វើជា NFT ដែលជាគីបបោះបាញ់ណានផ្ដាល់ឲ្យខ្ញុំបាទហើយខ្ញុំចុចលើវាបាទនេះខ្ញុំយកអាហ្នឹងគឺធ្វើ NFT តែម្ដងបាទហើយបងប្អូនចុចពាក្យដានបាទចុចពាក្យដានមកវានឹងចាប់ដើម เออទាញរូបហ្នឹងយកមកធ្វើ NFT ឲ្យយើងបងប្អូនឃើញទេបាទនេះមកហើយអញ្ចឹងបងប្អូនអាប់ឡូតរូបហ្នឹងរួចហើយឬក៏បងប្អូនរើរូបហ្នឹងក៏បានដែរអត់តែស្អាតបងប្អូនមកធ្វើពេញចិត្តណាបាទហើយបងប្អូន scroll មកក្រោមហើយបងប្អូនដាក់ឈ្មោះ NFT បងប្អូនបាទនេះ NFT នេះបងប្អូនឈ្មោះហីគេខ្ញុំដាក់ BNB app អញ្ចឹងមកបាទនេះឈ្មោះ NFT របស់ខ្ញុំឈ្មោះនេះអញ្ចឹងមកណាបងប្អូនណាបាទអានេះបងប្អូនដាក់អីដាក់ទៅបាទ បងប្អូនដាក់ទៅបងប្អូនណាបាទអូខេខ្ញុំដាក់ចឹងមកនេះ BNB G1 អញ្ចឹងមកបាទបន្ទាប់មកយើងដាក់ហើយនៅកន្លែង detail នេះនៅកន្លែង detail នេះបងប្អូនគួរតែសរសេរថា for test for testing មកបាទ for testing បាទនេះមានតែយើងគួរតែធ្វើ test ទេបាទយើងដាក់សម្រាប់ test ទេបងប្អូនណាបាទនេះឃើញទេ description របស់យើង for testing បាទបន្ទាប់មកទៀតបងប្អូន select network នេះ network អញ្ចឹង network នេះបងប្អូនយកពាក្យថា BNB chain នេះយើងយក network BNB chain មានន័យថាអឺ អ َن េកទីមួយយើងបង្កើតហ្នឹងគឺបង្កើតលើ Binance Smart Chain ហ្នឹងឯងហើយអាកន្លែង contract នេះវាអូតូម៉ាទិកឯង ERC 721បាទបន្តមកទៀត supply យើងដាក់តែ1ហ្នឹងឯងយើងមិនបាច់ច្រើននេះវាអូតូនៅហ្នឹងយើងកែក៏បានដែរហើយបងប្អូនចុចពាក្យថា create នេះចុចពាក្យ create ចាំមកបន្តមកទៀតវាវានឹង creating ឲ្យយើងឃើញឯងបើដល់កន្លែងនេះបងប្អូនចុចពាក្យថា confirm បាទ confirm ចឹង confirm វាចូលកន្លែង confirm មួយបាញ់ណាន់ម្ដងទៀតឯងបងប្អូនណាបាទចឹងអត់ពិបាកទេបងប្អូនចុច confirm តាមនឹងមកខ្ញុំទៅយក key របស់ខ្ញុំ lain នេះបាទយើងយកវាមកផាសនឹងមកអូខេរួចរាល់ត្រូវទៅ email មួយទៀតចឹងបងប្អូនចុចលើ email នឹងមកហើយយើងទៅបើក email របស់យើងមកបាទនេះមកទៀតឯងបងប្អូននេះបាទចឹងយើងចុចលើ view ហើយយើង copy copy code email ហ្នឹងយកវាមកផាសនៅកន្លែងនេះបាទស៊ូលើបងប្អូនបាទ នេះបន្តវិញយើងប៉ះហើយវានឹងអូខេឃើញទេវាចាប់បណ្ដាំ creating បាទ creating របស់យើងហ្នឹងបាទអញ្ចឹងបងប្អូនចាំមួយផ្លែតើវានឹងធ្វើការ create រួចរាល់បងប្អូននេះឃើញទេ created successful មានតែយើងបង្កើត NFT ខ្លួនឯងបាននេះឃើញអត់អញ្ចឹងយើងគួរទៅ CK Bridge for NFT បាទអញ្ចឹងបងប្អូនចុចលើហ្នឹងមកបាទចុចលើហ្នឹងមកបាទបន្តបើចុចលើហ្នឹងបងប្អូនមើលនេះ បងប្អូនគឺតម្រូវការដែលវាត្រូវការយើងមានអស់លីងឃើញទេបងប្អូនបាទអូតូម៉ាទិចមានអស់លីងឃើញទេអញ្ចឹងបងប្អូនគ្រាន់តែសូលមកហើយបងប្អូនចុចលេខពាក្យថា confirm import បាទ confirm import នឹងមកបាទយើងចុច confirm import នឹងអូខេមកដល់កន្លែងនេះបងប្អូនធ្វើមកទៀតបងប្អូនចុចពាក្យថា next នេះចុចពាក្យ next ទៀតបាទចុច next បាទមកដល់ next នៅកន្លែងនេះគឺបងប្អូនអ្នក receiver block can អញ្ចឹង យើងព្រឹកតើប្លុកឆ েইন ណាអញ្ចឹងបងប្អូនចុចលឺវាបាទចុចលឺវាហើយបងប្អូនយកពីថា OP BNB ឃើញទេយើងទៅរកអាគູ້អញ្ចឹងវាអស់ fee តិចបងប្អូនយកពី OP BNB បាទយកពី OP BNB ហើយបងប្អូនចុចពាក្យថា next ទៀតបាទ next ទៀតអូខេម្ដងកន្លែងនេះបងប្អូនចុចពាក្យថា approve បាទចុច approve ចេះមកបាទអញ្ចឹងបន្តមកបងប្អូនរង់ចាំបន្តិចបាទម្ដងកន្លែងនេះបងប្អូនចុច confirm បាទចុច confirm អូខេចូលទៅ confirm អានេះម្ដងទៀតឃើញទេបងប្អូនគឺវាតាក់ទងជាមួយនឹងបាញ់ណាន់យើងទាំងអស់បាទ ចឹងខ្ញុំចូលទៅតាមទៅយក key របស់ខ្ញុំអឺ Google owner key ហ្នឹងណាអូខេបន្តមកទៀត email ទៀតបាទអញ្ចឹងយើងទៅបើក email របស់យើងយកមួយទៀតផៃយើងយកអាហ្នឹង confirm 3ដងបងប្អូនបាទហើយយើងផាស់វាមកបាទអញ្ចឹងគឺវា waiting for confirmation បាទ ចឹងបងប្អូនដល់ដល់នេះបងប្អូនងចាំបន្តិចវាកំពុងធ្វើការ bridge ឲ្យយើងបាទឥឡូវរួចរាល់បងប្អូនជួយភាសា transfer បាទ transfer គឺកំពុងធ្វើការ bridge ហើយបាទយើងមានអ្វីអ្វីអស់ឲ្យអត់មានពីក៏មានហើយបងប្អូនយល់ confirm ទៀតបាទ confirm វិចូល confirm ម្ដងទៀតអូខេអត់បញ្ហាបងប្អូន confirm តាមវាមកព្រោះឲ្យហ្នឹងវាច្រើនតង់ដែរបាទបងប្អូនត្រូវធ្វើចឹងណានិយាយនោះបងប្អូនមើលវីដេអូនឹងហើយមើលឲ្យចាប់ម្ដងសិនហើយចាំបងប្អូនអនុវត្តទៅបងប្អូនយល់ហើយធ្វើតាម step step នឹងមកគឺអត់មានអីបបាក់ឲ្យលី ແລະវាមកហើយបាទ4ដងអីដែរបាទ copy ហើយខ្ញុំផាសវាមកបាទគឺ processing បាទចិត្តចប់ហើយបងប្អូនបាទអញ្ចឹងការធ្វើគឺស្រួលមែនទែនអត់លំបាកទេបងប្អូនគួរតែមើលវីដេអូរបស់ខ្ញុំឲ្យចូលការតាមការណែនាំមកគឺរួចរាល់នេះបងប្អូនណាវាដាក់ថា complete បាទ អញ្ចឹងវិធីយក air drop គឺងាយមែនទែនបងប្អូនគ្រាន់តែធ្វើពីរ test ហ្នឹង complete ចឹងមកគឺរួចរាល់ហើយបាទអញ្ចឹងអាហ្នឹងគឺចចប់ហើយបងប្អូនអត់មានធ្វើអីទៀតទេករណីវាចេញបែបហ្នឹងគឺ complete ហើយអញ្ចឹងបងប្អូនចុចចុចនេះចុចខ្វែងវាចោលមកបាទឥឡូវយើងមកមើលនេះយើងមកមើល test របស់យើងណាអ្នកបាទ test តែពីរហ្នឹងទេយើងអាចចុច verify test នេះមកបាទនេះចេញហ្នឹងមកអូខេនេះ has been deducted one off to test នេះឃើញ test one complete បងប្អូននេះ complete ហើយបាទហិងសលមកគុំសុំគុំបងប្អូនសាក check verify មើលថាម៉េចបាទ we ដាក់ថានេះ test is currently undergoing verification បាទអញ្ចឹងមានន័យថាយើងធ្វើហើយហើយអញ្ចឹងរងចាំតែ network វា confirm គឺចាប់ហើយនោះមានន័យថាយើងបញ្ចប់ដូចគ្នាបាទអានេះយើង click មួយឃើញហើយបាទអានេះទីទៀតបងប្អូនម៉ានីត2នាទីបងប្អូនបើកសមើលម្ដងទៀតបងប្អូនបាន click ហើយអញ្ចឹងនៅពេលបងប្អូនបាន click ទាំងពីរបែបហ្នឹងហើយមានន័យថាបងប្អូន complete នៃការ join airdrop 1 million polyhstra network tokening នេ <etermin Qué> ះហ යි បងប្អូនណាបាទអញ្ចឹងបងប្អូនអ្វីបងប្អូនរងចាំគឺទទួលបាន airdrop តែប៉ុណ្ណោះបាទគឺប៉ុណ្ណឹងគឺជោគជ័យហើយបាទអរគុណចាស់បងប្អូនបងប្អូនសម្រាប់ទស្សនាវីដេអូមួយនេះបើមិនយកបងប្អូនអត់ទាន់មាន account Binance បងប្អូនអាចចូលទៅមើល YouTube ខ្ញុំបានរបៀបបង្កើត account Binance ឬក៏ខ្ញុំដាក់ link ខាងក្រោមបងប្អូនអាចចុច link ដើម្បីបង្កើតបានបើមិនមានជំនួយសម្ងល់អ្វីបងប្អូនអាច join community របស់ខ្ញុំបានបាទ join community បាទ crypto millionaire 2030នេះបងប្អូនណាបាទ join មកបាទ ខ្ញុំនឹង check មើលឲ្យ approve approve ឲ្យបងប្អូនចូលបានហើយបងប្អូនចុចកន្លែងសូមចុចទីនេះទិពឆាបានបងប្អូននឹងចូលក្រុមនឹងបានហើយបងប្អូនណាបានហើយមានចំនួនសង្កលឲ្យបីអាចឆាតសួរថែមបានអរគុណចាស់បងប្អូនបងប្អូនជួបគ្នានៅវីដេអូក្រោយអរគុណបាយបាយ